ជំរាបសួរបងប្អូនអតិថិជនដែលកំពុងស្វែងរកបាទដីនៅចិត្តបេតុងតាវើនដីមួយកន្លែងនេះចុះពីបេតុងតាវើនប្រហែលជា150ម៉ែត្រទៅ200ម៉ែត្រទេនៅលើផ្លូវរត់ផ្លូវធ្លុះទំហំ15ម៉ែត្របាទហើយដីនេះស្អាតមែនតែនដីមុខខ្ញុំនេះបាទទំហំគឺធំបាទក្បាលខ្សែបាទពីនេះរហូតដល់នោះជម្រៅទៅដល់ក្រោយរហូតដល់របងរបស់គេនោះគឺ5បាទខ្សែ5 ដីស្អាតមួយការ៉េត្រឹមតែ38ដុល្លារតែប៉ុណ្ណោះចរចាតម្លៃពិសេសមានតែមួយគ្មានពីរបាទផ្លូវនេះធ្លុះរហូតទៅដល់នោះបាទអញ្ចឹងបងប្អូនអតិថិជនដែលមានតម្រូវការពិតអាចអញ្ជើញមកមើលដល់ទីតាំងផ្ទាល់បានដីស្អាតមែនទែនបងប្អូនអតិថិជនបាទហើយខាងក្រោយនោះម្លងតែ1ឡូដីរបស់គេទេគឺផ្លូវបេតុងតាវើនបងប្អូនអតិថិជនណានោះឥឡូវខ្ញុំស៊ូមមកបន្តិចបាទនេះបងប្អូនអតិថិជនឃើញហ៎ឃើញគេជិះហ៎បាទមាន pass up មានអី ម្លងតែ1ឡូទេបាទអញ្ចឹងទីតាំងល្អបងប្អូនអតិថិជនមានចំណាប់អារម្មណ៍អាចតាក់ទងមកបងប្អូនបានបាទអរគុណជំរាបលា។